អស់សេចក្តីប្រកាន់ថាមានតួខ្លួនតាត់បុគ្គលទៅមានទៅទីនោះហើយរួចបាត់សេចក្តីស្លាប់អញ្ចឹងបានគេសួរព្រះសម្មាសម្ពុទ្ធថាព្រះអង្គពេលព្រះអង្គស្លាប់ទៅកើតមកវិញអត់បើព្រះអង្គជាបុគ្គលងំគេទៅបាត់សេចក្តីស្លាប់ហើយព្រះអង្គទៅស្លាប់ដែរដឹកឲ្យព្រះសម្មាសម្ពុទ្ធថាជាបុគ្គលងំស្ដាប់ឲ្យចាកចេញបាត់សេចក្តីស្លាប់យ៉ាងមិនទៅកើតទេពួកខ្លួនឯងក៏នៅតែស្លាប់ដែរព្រះសម្មាសម្ពុទ្ធនិងព្រះរហន្តទាំងឡាយគេហៅបែកជាថាឬហៅថាបរិទ្ធភាពអត់ស្លាប់ទេស្លាប់មានតែពុតយើងព្រះសម្មាសម្ពុទ្ធអត់មានស្លាប់ទេពីព្រោះអីតែដឹកតាមតនអស់ទីនៃប្រកាសនិព្វាននឹងទៀតហើយសត្វលោកមានអវិជ្ជាអវិជ្ជាគឺស្អីអត់តែដឹកតាមតនបរមត្ថសច្ចៈទីបំផុតមិនអត់យល់ទេយល់តតែងាប់ទៀតក៏មិនជួយអ្នកឲ្យរួចដំណោះដែរសពថ្ងៃអ្នកទេសនាធម៌ធំធំនិយាយថាញោមឯងនៅមានទុកមកពីញោមឯងអត់ស្គាល់បរមត្ថសច្ចៈទីបំផុតអត់យល់ដឹងអំពីធម៌យល់យ៉ាងម៉េចក៏ដោយបងប្អូនមិនជួយឲ្យបងប្អូនរួចដំណោះទេតើតែសតិដឹងបងប្អូនឃើញបញ្ញាចែកជា3ហ៎សុតតមយៈបញ្ញាបញ្ញាថ្នាក់ចាំអវិជ្ជាបច្ចយាសង្ខារសង្ខារាបច្ចយាវិញ្ញាណវិញ្ញាណបច្ចយានាមរូបតាំងគួរថានឹងវាយ៉ាងម៉េចអវិជ្ជានាំឲ្យកើតសង្ខារសង្ខារនាំឲ្យកើតវិញ្ញាណវិញ្ញាណនាំឲ្យកើតនាមរូបថាវាកើតយ៉ាងម៉េចអានឹងហើយគេហៅសុតតមយៈបញ្ញាបញ្ញាថ្នាក់ចាំដូចមិនដាច់ទៅដែលហៅថាអនត្តាអនត្តាប្រែថាមិនខ្លួនអើអញដឹងថាមិនខ្លួនប៉ុន្តែបើយល់លម្អិតមើលអមិនខ្លួនយ៉ាងម៉េចអត់ដឹងអីអានឹងសុតតមយៈបញ្ញាសុតតមយៈបញ្ញាបើសិនណាជាបងអូនប្រើដើម្បីបុកទម្លុះយកចន្ទាមយៈបញ្ញាអូខេត្រឹមត្រូវប៉ុន្តែបើបងអូនឈប់នៅត្រឹមសុតតមយៈបញ្ញាគ្រាន់ទេគេវាអត់បានប្រយោជន៍អីទាំងអស់បើបងអូនឈប់នៅត្រឹមសុតតមយៈបញ្ញាអត់បានអីទាំងអស់ប៉ុន្តែបានគ្រាន់ទេបោកលុយគេយកមកចាយអានឹងបានយកមកប្រើចិត្តបានប៉ុន្តែអ្នកដំណើររួចដំណោះកទេសូនសុំហើយឆ្លួគ្នាក៏ងាប់ដែរគឺងងអីបាទអ្នកចាំធေါ်ហ្នឹងឲ្យតែខ្ញុំទៅកន្លែងណាសប្ដាហ្នឹងគេតាមទួតែរឿងហ្នឹងឯងតែមើលខឹមវាសនាវាឆ្លោយរួចអត់កងធាត់ចេះដំណោះតែខ្ញុំចង់ឆ្លោយបងអូនមិនចង់ឆ្លោយហើយក៏មិនចង់ចាំទៀតបើសិនណាជាដេកព្រឹកឡើងណាស្ទាប់ចាំពេញក្បាលទៅរកពេទ្យដើម្បីខ្វេះអាហ្នឹងចេញទៀតអត់ចង់ចាំអត់ដឹងបានប្រយោជន៍អីនឹងការចងព្រះសម្មាសម្ពុទ្ធព្រះសម្មាសម្ពុទ្ធលោកចាត់ទុកបុគ្គលដែលចាំកម្ពីច្រើនថាជាបុគ្គលមោឃៈមោឃៈបរោះតទេសូនសោះហើយតើជាកូនលោកទូចទូចតែបប្រតិបត្តិបច្ចេកទេសវិបស្សនាណាព្រះអង្គសរសើរកូនលោកវិញពួកអីពាល់ត្រូវសុតតមយៈបញ្ញាក្នុងដំណើរការរួចរំដោះអត់បានជាប្រយោជន៍អីទេបើសិនណាជាអ្នកគប់នៅក្នុងសុតតមយៈបញ្ញាប៉ុន្តែបើអ្នកពិចារណាឃើញថាអូអនត្តានោះមានន័យថាម៉េចអានឹងចូលដល់ទី2គឺចន្ទាមយៈបញ្ញាប៉ុន្តែចន្ទាមយៈបញ្ញាមិនមែនជាគោលដៅទីបំផុតទេគឺភាវនាមយៈបញ្ញាភាវនាមយៈបញ្ញាគឺអីគឺសតិដឹងរបស់យើងពាល់ត្រូវបញ្ញាដែលកើតមកពីបកពីតោតពាល់ត្រូវបងប្អូនគឺបញ្ញាបាយសតមយៈបញ្ញាបញ្ញាថ្នាក់ចាំចន្ទាមយៈបញ្ញាបញ្ញាថ្នាក់យល់ភាវនាមយៈបញ្ញាបញ្ញាថ្នាក់ពាល់ត្រូវចំណែកប្រសងសពថ្ងៃលោកទេសនាថាលោកយាយលោកតាកើតទុកមកពីរឿងអីមកពីលោកយាយលោកតាមិនស្គាល់ធម៌មិនស្គាល់ថាខ្លួនឯងជាខាត់ត្រាំស្គាល់ក៏អត់រួចទុកដែរពីព្រោះអីគាត់គឺចន្ទាមយៈបញ្ញាអញ្ចឹងច្បាច់ព្រះសម្មាសម្ពុទ្ធចែកបញ្ញាជា3ទៅអីសតមយៈបញ្ញាចន្ទាមយៈបញ្ញាភាវនាមយៈបញ្ញាវត្តនៈយល់ធម៌ហ្នឹងគឺចាប់សពរូបទៅហើយចាប់បានចាត់ទុកភាវនាមយៈបញ្ញាជាបញ្ញាថ្នាក់ទី3ទៅអីបើនៅត្រឹមតែចន្ទាមយៈបញ្ញាការយល់ធម៌ហ្នឹងវាចាប់សពរូបទៅហើយលោកអត់យល់ហើយលោកចេះតែសំដែងការបិទទៅព្រះសម្មាសម្ពុទ្ធនាំយើងទៅរកគោលដៅទីបំផុតដោយសតិដឹងសតិដឹងកាលណាអ្នកកាន់សិលចិត្តរបស់អ្នកមានសមាធិតតែដឹងរបស់អ្នកតាមបរមត្ថសច្ចៈទីបំផុតកាលណាអ្នកទៅដល់បរមត្ថសច្ចៈទីបំផុតនឹងទៅនឹងដោយអីក៏ដោយតតែដឹងតតែយៈតាមទាត់បរមត្ថសច្ចៈទីបំផុតបែកចែកបឹកពេលគេក្តិចបឹកអានេះគឺសញ្ញាអានេះគឺសង្ខារអានេះគឺវិញ្ញាណអានេះគឺរូបវេទនាអានេះគឺវេទនាអានេះគឺសញ្ញាអានេះគឺសង្ខារអានេះគឺវិញ្ញាណដាច់ដាច់ដោយឡែកមកអានេះគឺរូបដាច់ដាច់ដោយឡែកអ្នកអស់សេចក្តីប្រកាន់ថាមានអត់រួចបាត់សេចក្តីស្លាប់ចាំបាត់គេសួរព្រះសម្មាសម្ពុទ្ធព្រះអង្គស្លាប់នៅកើតមកវិញអត់តថាគតអត់មានស្លាប់ទេអត់ទាំងមានតថាគតក្នុងពេលបច្ចុប្បន្នផងអសិទ្ធិបុគ្គលគឺជាអង្គត់អុកទៅលើផែនដីបើតូនយកអង្គត់អុកនេះមកប្រើបានជាប្រយោជន៍កូនយកមកប្រើចុះតថាគតអស់អីហើយព្រះអរហន្តទាំងឡាយអស់អីជាប្រយោជន៍ដល់ខ្លួនហើយអស់ហើយអស់អញ្ញហើយយើងទៅរៀនសំងាយពុំមានអញ្ញណាយើងទៅរកស៊ីពុំមានអញ្ញណាអសិទ្ធិបុគ្គលគឺបុគ្គលដែលអស់អញ្ញព្រោះអស់អញ្ញមានត្រូវការអីទៀតបានអ្នកណាមួយយកអង្គត់អុកនេះមកប្រើឲ្យបានជាប្រយោជន៍អ្នកយកមកប្រើទៅអញ្ចឹងបានការងាររបស់ព្រះសម្មាសម្ពុទ្ធដូចទឹកហូរទៅទៀតគឺដើរតែមួយគត់អត់មានរំពឹងអីត្រឡប់មកវិញគួរបង្កតែអស់អាចអត់មានរំពឹងអីត្រឡប់មកវិញបើយើងធម្មតាណាអ្នកចិត្តល្អជាងគេបំផុតណា
បើធ្វើល្អជាមួយគេអត់ចង់បានឲ្យគេជួយឬក៏នាំក្នុងក្នុងគុណមកវិញបាត់យ៉ាងហើយណាក៏រំពឹងទៅថាគេមិននិយាយដើមអញដល់ពេលគេនិយាយដើមអញអីអញគឺចង់បានអីផងហ่ะឲ្យវាមកនិយាយដើមអញទៀតតាមពិតគាត់ចង់បានហើយគឺចង់បានឲ្យគេមកនិយាយដើមគាត់ហ្នឹងចំណែកព្រះសម្មាសម្ពុទ្ធនិងព្រះរហន្តទាំងឡាយលោកដាច់អស់អលីពីព្រោះអីពីព្រោះអស់អញចង់បានគេមកប្រាប់ព្រះសម្មាសម្ពុទ្ធថានោះព្រះអង្គឲ្យគេនិយាយដើមព្រះអង្គចេះចេះព្រះសម្មាសម្ពុទ្ធថាលោកអញ្ញឹមដឹងនិយាយថាម៉េចលោកគាត់តរៈចិត្តហ៎គឺខុសពីយើងមនុស្សអស់អញមានត្រូវការអីនឹងលោកធម៌ដាច់លោកធម៌ឲ្យយើងសប្ងាយមិនត្រឹមតែដាច់ទេវាថែមទាំងបោមទៀតបងប្អូនដឹងចិត្តរបស់យើងហ៎ចិត្តរបស់យើងគួរឲ្យអាសូរណាបងប្អូនចិត្តរបស់យើងមាន2ឆ្នាំទី1គឺបកតេចិត្តទី2គឺភវង្កចិត្តបកតេចិត្តទៅបងប្អូនដូចផ្ទះបងប្អូនល្វែងខាងមុខចិត្តហើយភវង្កចិត្តទៅដូចផ្ទះបងប្អូនល្វែងខាងក្រោយចិត្តតែបងប្អូនពីល្វែងបងប្អូននៅខាងមុខបងប្អូនលក់ដំណឹងចាប់ពួយលក់អីរយរហូតចឹងអូចង់បានលុយបានកាក់ចង់បានលៀបបានយូរបានសរសើរនៅខាងមុខរហូតពេលតែលក់បានហើយចេះតែកវាត់លុយនឹងទៅក្នុងហើយអត់ដឹងថាអាក្នុងនឹងຕົកទេអត់ដឹងថាប្រវាំងនឹងវិចចប់វិចចប់ទេអត់ដឹងទេអត់ដឹងពួកអីពួកឡាយនៅរវល់លៀបយូរសរសើរសក់នៅក្រៅសតហ្មងដេញតាមលៀបយូរសរសើរសក់នឹងពួកអីបានដេញតាមលៀបយូរសរសើរសក់ពួកមានអញវាអត់ដែរទៅមើលខាងក្នុងទេវាអត់ដែរទៅជួបភវង្កចិត្តរបស់វាថាពេលដែលវាមានចេតនាធ្វើបាបគេយ៉ាងម៉េចនោះតើភវង្កបានទទួលអីតែជាសេចក្តីពិតរបស់វានៅខាងក្នុងវាអត់ដែរលេបកតេចិត្តវាអត់ដែរវានៅខាងក្រៅរហូតនៅធ្វើអីថានៅលៀបយួរសរសើរសក់នៅហ្នឹងនៅលៀបយួរសរសើរសក់ហ្នឹងនៅធ្វើបន់ច្រើនបានច្រើនធ្វើបន់តិចបានតិចវានៅអាហ្នឹងវាអត់ព្រមទៅក្នុងឯងវានៅអាហ្នឹងអ្នកខ្លះទៅទៅចង់បានបន់ជាតិធ្រយទៅអ្នកខ្លះចង់បានរូបស្អាតអ្នកខ្លះចង់បាននេះបាននោះណាហើយរឿងពណ៌ធ្លាប់ត្រូវនឹងបងប្អូនមិនងាយពណ៌ធ្លាប់ត្រូវណាទេសនាអញ្ចឹងទៅណាបងប្អូនក្នុងចំណោមមនុស្ស100នាក់ឲ្យតែពណ៌ទុកត្រូវហ្នឹងតែ5នាក់6នាក់ហ្នឹងគ្រាន់បើហើយបងប្អូនអរិយសច្ចៈទី1ងាយពណ៌ត្រូវណាបងប្អូនអរិយសច្ចៈទី1គឺជីវិតជាទុកតើអ្នកពណ៌ត្រូវជីវិតជាទុកដែរឬទេពីព្រោះទុកគឺជាធម៌ដែលត្រូវកំណត់ដឹងមិនមែនព្រះសម្មាសម្ពុទ្ធសំដែងទេក៏ប៉ុន្តែអ្នកត្រូវកំណត់ដឹងដោយខ្លួនឯងបងប្អូនណានិយាយតាតាខ្លះគាត់ស្លាប់កូនណាគាត់វេទនាប្រហែលនាងបដាចាបងប្អូនឃើញណានាងបដាចាវេទនាប៉ុណ្ណាលោកយាយលោកតាសប្ដងថ្ងៃពេលណាគាត់វេទនាដូចនាងបដាចាគាត់ប្រាប់ប្រសងថាម៉េចទេខ្ញុំពាល់ទុកត្រូវហើយឥឡូវខ្ញុំមករកធัวថាមករកធัวដើម្បីអីដើម្បីកើតជាតិក្រោយទៀតកុំឲ្យអញ្ចឹងទៀតឃើញណាមានពណ៌ធัวណាត្រូវសប្ដងថ្ងៃគាត់មានទុកហ្នឹងណាពីព្រោះគាត់អត់ស៊ីតាពីព្រោះគាត់ពិបាកតាពីព្រោះគាត់ព្រាត់ប្រាក់កូនព្រាត់ប្រាក់ចៅដូចនាងបដាចាតាបើសិនណាជាគាត់ណាមានស៊ីមានចុកហាក់កុំព្រាត់ប្រាស់កូនព្រាត់ប្រាស់ចៅសបោសបាយដូចអ្នកធំគេសប្ដងថ្ងៃគាត់អត់មាននឿយណាយទេគាត់អត់មានថាអូយអញប្រាថ្នាឈប់កើតទៀតហើយគាត់អត់មានថាអញ្ចឹងទេណាសប្ដងថ្ងៃនេះគាត់ទៅវត្តពីព្រោះគាត់ក្រណាគាត់ទៅវត្តដើម្បីឲ្យវាបានមានណាហើយគាត់ថាគាត់ពាល់ទុកត្រូវមានពាល់ទុកត្រូវណាអ្នកពាល់ទុកត្រូវដោយព្រះសម្មាសម្ពុទ្ធខ្លួននៅលើកណោមាសហ្មងស៊ីជុះស៊ីជុះចាំអាធុញទៅវិញធុញហ្មងជីវិតអញ្ចឹងណាមនុស្សពាល់ទុកត្រូវគឺមនុស្សធុញមនុស្សនឿយណាយនឹងជីវិតមនុស្សដែលនឿយណាយនឹងជីវិតនឹងហើយបងប្អូនតែជាមនុស្សធ្វើប្រយោជន៍ធំធំសម្រាប់សង្គមបានហើយបើមនុស្សនៅអញហើយណាបងប្អូនទៅធ្វើប៉ុនក៏ដើម្បីអញទៅអីក៏ដើម្បីអញវាអត់រួចផុតពីអញបងប្អូនវាអត់ចេញផុតពីអញហើយខុសផ្លូវរបស់ព្រះសម្មាសម្ពុទ្ធទៀតផ្លូវរបស់ព្រះសម្មាសម្ពុទ្ធគឺតើតអ្នកពាល់អរិយសច្ចៈទី1ត្រូវសិនជីវិតជាទុកសិនតែហើយទៅជីវិតជាទុកនឹងបងប្អូនណាមែនបងប្អូនកើតទុករឿងអត់បាយអត់អីស៊ីទេមែនចឹងទេព្រះសម្មាសម្ពុទ្ធស្រីញីពេញវាំងរបស់របរទ្រព្យសម្បត្តិពេញវាំងផងប៉ុនជាឧបនិស្ស័យរបស់បុគ្គលដែលពាល់ទុកត្រូវបងប្អូនឃើញព្រះអង្គនឿយណាយស៊ីជុះស៊ីជុះស៊ីជុះបានកាអីអញអញនឹងជាស្អីអញនឹងមកពីណាវាគុំយ៉ាងម៉េចគេពេលវាបែកលែងទៅវាទៅយ៉ាងម៉េចទៀតព្រះអង្គពិចារណាយូរយូរនឿយណាយតាំងពីរោមាក់អត់ទាន់ឃើញម្លេះណាបងប្អូនព្រះអង្គពលអរិយសច្ចៈទី1ត្រូវរួចហើយមិនទាន់រោមាក់ឃើញទេមិនទាន់រោផ្លូវចេញឃើញទេប៉ុន្តែព្រះអង្គពលអរិយសច្ចៈទី1ត្រូវហើយគឺជីវិតជាទុកអញ្ចឹងបានព្រះអង្គចេះតែសម្ដែងថាអ្នកដែលទៅពោះក្នុងសំណាក់របស់តថាគតនោះណាគាត់តែជាមនុស្សដែលនឿយណាយបងប្អូនជាមនុស្សដែលនឿយណាយហើយប្រសងសប្ងាយនឿយណាយបងប្អូនចំណាំមើលលោកទេសនាកាន់ក្បាលមេក្រមកអលិញនឹងអានិសងនឹងត្មងមនុស្សពណ៌ទុកត្រូវទេអានិសងអត់ចេញទេបងប្អូនទេអានិសងល្មិចបើព្រះសម្មាសម្ពុទ្ធនៅលើកំណោអានិសងលោកនឿយណាយដែរណាទៅទេរកអានិសងល្មិចបើព្រះសម្មាសម្ពុទ្ធនៅលើកំណោមាសប្រាក់លោកថាទុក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 កូនទុកហើយសប្ងាយនេះទុកនឹងមកវាអត់ចាយទេបាទបើស្នាជាមានចាយទៅពោះផងខ្ញុំថាបើសេដ្ឋកិច្ចល្អបើសង់ស្រុកខ្មែរនៅបាន10000អ្នកផងនៅបាន10000អ្នកទេបិណ្ឌសប្ងាយចាំខ្លួនអត់រស់ទេនោះអញ្ចឹងបងប្អូនប្រចាំណាមើលពួកអីពួននៅសុបាយនឹងលោក
ល់ខ្លាំងណាស់មនុស្សដែលទៅពោះដោយត្រឹមត្រូវគឺជាមនុស្សដែលពាល់អរិយសច្ចៈទី1ត្រូវងឿងណាយបងប្អូនប៉ុន្តែវារត់អត់រួចទេព្រោះព្រះសម្មាសម្ពុទ្ធលោកប្រាប់ថាផ្លូវរត់ជាផ្លូវខុសផ្លូវទៅរួចដំណោះគឺផ្លូវនៅដដែលតាមជ្ឈមាបដិបទាគឺឧបេខាចិត្តតាឲ្យវាទៅតាមតម្រាយវាទៅទៅណាទៅទៅរត់អត់ត្រូវផ្លូវទេបងប្អូនរត់ចាក់ចេញពីភពតណ្ហាទៀតវិបវៈតណ្ហាអូយទុកទុកនឿយណាយអញចង់រត់ចេញអូចង់រត់ចេញនឹងតណ្ហាទៀតមើលព្រះអនុនពេលដែលវិបស្សនាហើយនឹងណាកំពុងតែរាវរកព្រះនិព្វានហ្នឹងសតិដឹងនឹងកំពុងតែរាវអូយព្រះនិព្វាននៅកន្លែងណាទេចិត្តជាឧបេក្ខានឹងចិត្តអត់បាច់ទេឧបេក្ខានឹងអញមកយកទៅភ្លឺនឹងកាលណាឧបេក្ខាទេឧបេក្ខាទេនៅតែតណ្ហានឹងទៅវាគ្មានឧបេក្ខាអីទេព្រោះអីព្រោះផ្លូវទៅនិព្វានមិនមែនផ្លូវចង់ទេឧបេក្ខាណាបងប្អូនប្រឡែងទៅចោលទៅតាមតម៉ែទៅឃើញក្តិនឃើញក្តិនឃើញអីឃើញទៅកុំតែខ្វល់ទៅឥឡូវព្រួយព្រួយពុចពុចទៅឥឡូវតម្រង់ទៅរកព្រះនិព្វាននឹងឥឡូវវិបស្សនាដឹងហ្មងតាពេលណាអញនៅត្រួតពិនិត្យហើយអញនៅត្រួតពិនិត្យពីក្បាលទៅចុងជើងហើយមិនទៅទេបងប្អូនមិនទៅទេទោះតែត្រឹមថាគឺសតិជាអ្នកដឹងតែប៉ុណ្ណឹងសតិគ្រាន់តែជាអ្នកដឹងបញ្ញាអង្គុយចាំកំណត់មើលទេដឹងស្អីដឹងស្អីដឹងស្អីគ្មានអញដឹងទេគាត់តែលាយអញពលបាត់ទៅបាត់ទៅរកការអស់អញនឹងហ្មងពេលវិបស្សនាបាទបងប្អូនយល់ត្រង់ចំណុចនឹងហ្មងហើយបាទសនាជាបងប្អូនមើលឃើញការបង្រៀនរបស់ព្រះសម្មាសម្ពុទ្ធបែបហ្នឹងហើយបងប្អូនទៀងទាត់ជាមួយនិយាយទៅវត្តសប្ដាហ៍នេះខ្ញុំសំណោះហ่าបងប្អូនសំណោះសំណោះតព្រងថាគាត់ចង់បានប៉ុនពេចណាបងប្អូនប៉ុនវាអត់បានណាបាទសនាជាខ្ញុំចែកឲ្យគាត់បានខ្ញុំចែកឲ្យគាត់ហ่าសំណោះហ่าបងប្អូនចង់បានស្ដាប់យើងអត់យល់ទៀតអត់យល់ហើយក្តៅកាហាយយើងទៀតតែតាមពិតយើងកំពុងអព្រួយបារម្ភថាគាត់ខុសហ្នឹងណាខ្ញុំថាលោកយាយហើយលោកយាយលោកតាហើយលោកតាបាទលោកយាយលោកតាកំពុងតែធ្វើហ្នឹងវាបានណាណាទោះបីជាខ្ញុំថាបានក៏វាមិនទៅតាមមាត់ខ្ញុំដែរប៉ិនប្រយ័ត្នវាអត់បានមែនណាបងប្អូនប្រយ័ត្នវាអត់បានមែនស្ដាប់ពាក្យខ្ញុំខ្លះទៅយកទៅពិចារណានៅឱកាសចុងក្រោយយាយយាយខ្លះតាតាខ្លះគាត់ទទួលយកអត់បានសួរថាទទួលយកអត់បានរឿងអីទទួលយកអត់បានរឿងរបស់គាត់ហ្នឹងណាព្រោះគាត់ធ្វើអញ្ចឹងតាំងពីក្មេងដល់ពេលយើងថាអត់បាននោះគាត់ថាងប់អញចិត្តដល់ថ្ងៃងប់ហើយមកនិយាយថារបស់អញអត់បានបងប្អូនតើអត់បានអត់ហើយមែនពួកខ្ញុំថាណាតើអត់បានអត់ហើយគិតឡើងវិញឃើញលូននៅឱកាសចុងក្រោយបានខ្លះប៉ុន្តែគាត់អត់ស្ញាក់ខ្លួនគាត់គាត់នឹកក្នុងចិត្តថាងប់អញខំធ្វើកឋិនឆ្នាំនេះបានប៉ុណ្ណោះឆ្នាំនោះបានប៉ុណ្ណោះតាំងពីក្មេងមកធ្វើប្រមាណដងហើយដល់ពេលវាថាមិនបានអញ្ចឹងអញទទួលយកមិនបានមិនទទួលយកមិនបានរឿងយើងទេណារឿងរបស់គាត់នឹងងងគាត់ចាញ់ចិត្តរបស់ខ្លួនគាត់ហ្មងបើគាត់បានថាខ្ញុំថាមិនបានវាលាក់នរុអីខ្ញុំនៅទេគុំទៅភ័យបាត់ពិចារណាលើពាក្យខ្ញុំសិនចាត់វាអត់បានទឹកបានស្អីបងប្អូនទឹកបានទៅជាស្អីបងប្អូនពិចារណាពីខំ5ហ្នឹងហើយបងប្អូនពិចារណារកឲ្យឃើញទៅខ្លួនឯងដូចខ្ញុំរំលឹកបងប្អូនខាងដើមអញ្ចឹងអរិយសច្ចៈទី1គឺទុក្ខសច្ចៈហ្នឹងណាគឺជាធម៌ដែលអ្នកត្រូវកំណត់ដឹង